តើគឺជាអ្វីច្បាប់តើគឺជាអ្វីច្បាប់តើគឺជាអ្វីច្បាប់តើគឺជាអ្វីសូមគោរពជំរាបសួរបាទថ្ងៃនេះខ្ញុំមានកម្រងលិខិតឯកសារលិខិតបកថាងគតិយុត្តរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមកធ្វើការផ្សព្វផ្សាយជូនដល់លោកស្រីព្រមទាំងអ្នកទស្សនាទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះគឺខ្ញុំសូមលើកឡើងនៅប្រកាសលេខ330ស្ដីពីការរៀបចំគិលានដ្ឋានសហគ្រាសអញ្ចឹងថាតើសហគ្រាសនីមួយត្រូវមានលក្ខខណ្ឌអ្វីខ្លះដែលអាចត្រូវជាប់កាតព្វកិច្ចត្រូវរៀបចំគិលានដ្ឋានហើយត្រូវមានវិជ្ជាបណ្ឌិតឬក៏គ្រូពេទ្យចំនួនប្រមាណអ្នកដើម្បីប្រចាំការនៅធ្វើការនៅក្នុងសហគ្រាសនីមួយនិងចំនួនម៉ោងនិងឧបករណ៍សម្ភារៈនៅក្នុងគិលានដ្ឋានដូចតទៅព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រក្រសួងសង្គមគិច្ចការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងយុវនីតិសម្បទាប្រកាសលេខ330សកបយធ្វើនៅរាជធានីភ្នំពេញថ្ងៃទី6ខែធ្នូឆ្នាំ2000ប្រកាសរួមរវាងក្រសួងសង្គមគិច្ចការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងក្រសួងសុខាភិបាលស្ដីពីការរៀបចំគិលានដ្ឋានសហគ្រាសរដ្ឋមន្ត្រីក្រសួងសង្គមគិច្ចការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងយុវនីតិសម្បទាទេសរដ្ឋមន្ត្រីក្រសួងសុខាភិបាលបាទចំពោះប្រកាសលេខ330នេះគឺយោងទៅតាមច្បាប់ស្ដីពីការងារគឺនៅចំពុកទី8ដែលនិយាយអំពីអនាម័យនិងសន្តិសុខនៃកម្មករនិយោជិតដោយស្ថិតនៅក្នុងផ្នែកទី3នៃចំពុកទី8អំបញ្ញមិញហ្នឹងគឺនិយាយថាសេវាពេទ្យការងារដែលមានចែងនៅក្នុងមាត្រា238និងមាត្រា242គឺផ្ដោតសំខាន់ទៅលើមាត្រា242ដែលនិយាយអំពីពេទ្យសហគ្រាសគឺសហគ្រាសដែលមានកម្មករនិយោជិតចាប់ពី50នាក់ឡើងទៅគឺត្រូវមានសេវាពេទ្យសហគ្រាសដែលមានខ្លឹមសារទាំងស្រុងដូចតទៅគឺខ្ញុំសូមលើកជូននៅសេចក្តីសម្រេចប្រការ1នយោជកនៃសហគ្រាសគ្រឹះស្ថានដោយដែលមានចែងក្នុងមាត្រា1នៃច្បាប់ស្តីពីការងារហើយដែលមានកម្មករនិយោជិតចាប់ពី50នាក់ឡើងទៅត្រូវរៀបចំឲ្យមានគិលានដ្ឋានអចិន្ត្រៃយ៍មួយនៅក្នុងសហគ្រាសរបស់ខ្លួនគិលានដ្ឋានអចិន្ត្រៃយ៍នេះត្រូវស្ថិតនៅក្រោមការត្រួតពិនិត្យរបស់នាយកដ្ឋានពេទ្យការងារនៃក្រសួងសង្គមគិច្ចការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈគិលានដ្ឋានអចិន្ត្រៃយ៍នេះត្រូវកំណត់តាមមូលដ្ឋាននៃទីតាំងនិងទំហំចំនួននិងគុណភាពបុគ្គលិកសុខាភិបាលហើយនិងសម្ភារៈបរិក្ខារពេទ្យព្រមទាំងឱសថប្រការ2អំពីទីតាំងនិងទំហំគិលានដ្ឋានត្រូវស្ថិតនៅជិតកន្លែងធ្វើការមានភាពងាយស្រួលដល់អ្នកជំងឺចេញចូលនិងមានពន្លឺគ្រប់គ្រាន់មានខ្យល់អាកាសល្អនៅឆ្ងាយពីសំឡេងលាន់ឮខ្លាំងឆ្ងាយពីទីតាំងដាក់កាកសំណល់គ្មានធូលីគ្មានផ្សែងគ្មានក្លិននិងត្រូវមានទំហំសមស្របទៅនឹងចំនួនកម្មករនិយោជិតប៉ុន្តែយ៉ាងតូចបំផុតឲ្យមានផ្ទៃ20ម៉ែត្រក្រឡាប្រការ3អំពីចំនួននិងគុណភាពបុគ្គលិកសុខាភិបាលចំនួននិងគុណភាពនៃបុគ្គលិកសុខាភិបាលត្រូវបានកំណត់ស្របតាមចំនួនកម្មករនិយោជិតនៃសហគ្រាសគ្រឹះស្ថានដោយក្នុងតារាងខាងក្រោមនេះចំនួនកម្មករនិយោជិតក្នុងសហគ្រាសចាប់ពី50នាក់ទៅ300នាក់ត្រូវមានចំនួនគិលានុបដ្ឋៈឬគិលានុបដ្ឋិកាចំនួន1នាក់ប្រចាំការចំនួនគ្រូពេទ្យ
គឺវិជ្ជបណ្ឌិតមួយនាក់ឬគ្រូពេទ្យវិទ្យុចំនួន1នាក់វត្តមានអបបរមារបស់គ្រូពេទ្យសម្រាប់មួយវេនគឺ8ម៉ោងសូមបញ្ជាក់បន្ថែមទាក់ទងទៅនឹងចំនួនអបបរមាក្នុងមួយវេន8ម៉ោងនេះគឺសម្រាប់គ្រប់គ្រូពេទ្យទាំងអស់ប៉ុន្តែដោយឡែកកម្មករពី50ទៅ300នាក់ហ្នឹងគឺត្រូវមានគិលាននៅវត្ថយិកាឬក៏គិលាននៅវត្ថៈមានថាពេទ្យប្រុសឬក៏ពេទ្យស្រីអ្នកថែរក្សាជំងឺហ្នឹងគឺគាត់ប្រចាំការពេញមួយថ្ងៃ8ម៉ោងបន្តមកទៀតត្រូវមានគ្រូពេទ្យមធ្យមឬក៏លោកវិជ្ជបណ្ឌិតដែលភាសាអង់គ្លេសឬភាសាបារាំងហៅដុកទ័រហ្នឹងគឺគាត់យ៉ាងហោចណាស់គឺគាត់ប្រចាំការក្នុងមួយថ្ងៃហ្នឹងយ៉ាងហោចណាស់2ម៉ោងប្រចាំការនៅកន្លែងគិលានដ្ឋានហ្នឹងចំពោះសហគ្រាសគ្រឹះស្ថានណាដែលមានកម្មករនិយោជិតចាប់ពី301នាក់ដល់600នាក់ត្រូវមានគ្រូពេទ្យគិលានុបដ្ឋឬក៏គិលានុបដ្ឋយិកាប្រចាំការ1នាក់ហើយនឹងមានវិជ្ជបណ្ឌិត1នាក់ធ្វើការក្នុងមួយថ្ងៃយ៉ាងតិច2ម៉ោងចំពោះវិជ្ជបណ្ឌិតចំពោះសហគ្រាសគ្រឹះស្ថានណាដែលមានកម្មករនិយោជិតចាប់ពី601នាក់ដល់900នាក់គឺត្រូវមានគិលានុបដ្ឋឬក៏គិលានុបដ្ឋយិកាប្រចាំការចំនួន2នាក់ហើយវិជ្ជបណ្ឌិត1នាក់ធ្វើការយ៉ាងតិចមួយថ្ងៃគឺ3ម៉ោងចំណែកឯសហគ្រាសគ្រឹះស្ថានដែលមានកម្មករនិយោជិតចាប់ពី901នាក់ដល់1400នាក់ត្រូវមានគិលានុបដ្ឋប្រចាំការ2នាក់វិជ្ជបណ្ឌិត1នាក់ធ្វើការក្នុងមួយថ្ងៃ4ម៉ោងសម្រាប់វិជ្ជបណ្ឌិតចំពោះសហគ្រាសគ្រឹះស្ថានដែលមានកម្មករនិយោជិតចាប់ពី1401នាក់ដល់ចំនួន2000នាក់ត្រូវមានគ្រូពេទ្យគិលានុបដ្ឋយិកាប្រចាំការគឺចំនួន2នាក់ហើយវិជ្ជបណ្ឌិតចំនួន1នាក់ធ្វើការនៅក្នុងសហគ្រាសនោះយ៉ាងតិចចំនួន6ម៉ោងហើយចំពោះសហគ្រាសគ្រឹះស្ថានដែលមានកម្មករនិយោជិតលើសពី2000នាក់គឺត្រូវមានគិលានុបដ្ឋឬក៏គិលានុបដ្ឋយិកាប្រចាំការចំនួន3នាក់មានវិជ្ជបណ្ឌិត1នាក់ប្រចាំការនៅទីនោះគឺក្នុងមួយថ្ងៃ8ម៉ោងយ៉ាងតិចកាលណាសហគ្រាសគ្រឹះស្ថានមានធ្វើការបន្ថែមម៉ោងបុគ្គលិកនៃគិលានដ្ឋានត្រូវមានគិលានុបដ្ឋឬគិលានុបដ្ឋយិកានិងគ្រូពេទ្យប្រចាំការនៅក្នុងរយៈពេលធ្វើការបន្ថែមម៉ោងនេះដែរប្រការ4អំពីសម្ភារៈនិងបរិក្ខារនិងឱសថសម្ភារៈជាគ្រឿងសង្ហារិមត្រូវមានជាអបបរមាគឺតុធ្វើការ1កៅអីអង្គុយមានបង្អែក3ទូសម្រាប់ដាក់ឯកសារចំនួន1ក្រែ2មានពូកនិងសម្រានិងកម្រាលបរិធានសម្រាប់រងាប់មេរោគ sterile setter បរិក្ខារពេទ្យនិងឱសថត្រូវមានជាចាំបាច់ក្នុងការកំណត់ក្នុងតារាងឧបសម្ព័ន្ធនៃប្រកាសនេះប្រការ5ចំពោះសហគ្រាសគ្រឹះស្ថានដែលមានកម្មករនិយោជិតលើសពី200នាក់ត្រូវរៀបចំឲ្យមានក្រែសម្រាប់ឲ្យអ្នករបួសនិងអ្នកមានជំងឺសម្រាប់នៅជិតគិលានដ្ឋានទៅតាមអត្រា200នៃចំនួនកម្មករនិយោជិតក្នុងសហគ្រាសគ្រឹះស្ថានរហូតដល់ចំនួន20ក្រែជាអតិបរមាការ6កាលណាសហគ្រាសគ្រឹះស្ថានមានសាខាឬក៏ការដ្ឋានមួយឬក៏ច្រើនដែលមានកម្មករនិយោជិតចាប់ពី50នាក់ឡើងទៅហើយដែលស្ថិតនៅឆ្ងាយពីគ្នាលើសពី5គីឡូម៉ែត្រពីការដ្ឋានធំនយោជកត្រូវតែផ្ដល់ចំពោះសាខាឬក៏ការដ្ឋាននោះឲ្យដូចចំពោះនឹងការដ្ឋានធំដែរនៅមធ្យោបាយសង្គ្រោះនិងការព្យាបាលកម្មករនិយោជិតខ្លួនឲ្យបានសពគ្រប់ដូចជាបុគ្គលិកពេទ្យ
សំណង់សម្ភារៈវត្ថុរំរបួសនិងឱសថព្យាបាលប្រការ7ចំពោះសហគ្រាសគ្រឹះស្ថានដែលមានកម្មករនិយោជិតមិនដល់50នាក់ត្រូវមានមធ្យោបាយសង្គ្រោះដោយខាងក្រោមនេះត្រេទី1កម្មករនិយោជិតក្រោម20នាក់ត្រូវមានប្រអប់សង្គ្រោះ1និងអ្នកជំនួយសង្គ្រោះម្នាក់កម្មករនិយោជិត20ទៅ49នាក់ត្រូវមានបន្ទប់រំរបួស1និងមានគិលានុបដ្ឋាឬក៏គិលានុបដ្ឋាយិកាម្នាក់គ្រឿងសង្ហារិមបរិក្ខារពេទ្យនិងឱសថដែលត្រូវមានជាចាំបាច់ដោយក្នុងកំណត់ក្នុងតារាងឧបសម្ព័ន្ធនៃប្រកាសនេះប្រការ8អ្នកប្រព្រឹត្តល្មើសនិងបទបញ្ញត្តិទាំងឡាយនៃប្រកាសនេះនឹងត្រូវពិន័យឬទទួលទោសដោយមានចែងក្នុងជំពូកទី16នៃច្បាប់ស្តីពីការងារប្រការ9ប្រកាសនេះមានប្រសិទ្ធភាពអនុវត្តចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈហត្ថលេខានឹងត្រាឥតសំហេងទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងសុខាភិបាលវិជ្ជបណ្ឌិតហុងសុនហួតបាទខ្លឹមសារទាំងស្រុងនៃប្រកាស330ដែលនិយាយអំពីការរៀបចំនិងការប្រព្រឹត្តទៅនៃគិលានដ្ឋានគឺមានខ្លឹមសារតែប៉ុណ្ណេះឥឡូវយើងចូលទៅមើលតារាងឧបសម្ព័ន្ធនៃប្រកាសនេះដែលយើងនិយាយអំពីប្រអប់សង្គ្រោះនិយាយពីបន្ទប់រំរបួសនិងគិលានដ្ឋានត្រូវមានឱសថអ្វីខ្លះឧបករណ៍សម្ភារៈអ្វីខ្លះដូចតទៅឥឡូវយើងចូលមើលតារាងឧបសម្ព័ន្ធទី1គឺប្រអប់សង្គ្រោះប្រអប់សង្គ្រោះត្រូវមានបរិក្ខារឧបករណ៍អ្វីខ្លះត្រូវមានកន្ត្រៃអ៊ីណុកចំនួន1តង្កៀបអ៊ីណុកចំនួន2ស្រោមដៃ20សាប៊ូដុំ1បងស្អិតរមូល1បងស្បៃរមូល5បងយឺតរមូល5ក្រណាត់ស3ជ្រុងចំនួន4កំប្រេសចំនួន10សំឡីជក់ទឹក100ក្រាមប្រេងខ្យល់1ដបប្រេងកូឡា1ដបអាកុលឡូដេ200មីលីលីត្រអូអុកស៊ីហ្សែនណេ200មីលីលីត្រអេទ័រ50មីលីលីត្រអាណាសេសិកអង់ទីឌីយ៉ារេសិកបាទភាសាបារាំងជាងអានអាចខុសយើងមើលទៅទី2គឺប្រអប់បន្ទប់រំរបួសចឹងយើងដឹងហើយប្រអប់សង្គ្រោះមិញគឺមានកម្មករនិយោជិតតិចជាង20នាក់គឺត្រូវមានឧបករណ៍ប៉ុណ្ណឹងចំណែកឯបន្ទប់រំរបួសគឺត្រូវមានកម្មករនិយោជិតចាប់ពី20នាក់ដល់49នាក់ត្រូវមានឧបករណ៍អ្វីខ្លះដូចខាងក្រោមគឺ1គឺគ្រឿងសង្ហារិមគឺក្រែមានពូកនិងកម្រាល1តុធ្វើការ1កៅអីអង្គុយមានបង្អែក3ទូដាក់សម្ភារៈនិងបរិក្ខារឱសថ1ចំណែកបរិក្ខារពេទ្យគឺជាភាសាបារាំងបាទគឺសំអានត្រួសបាទខុសអីកុំថាអីថាវ៉ាន់បរិក្ខារពេទ្យគឺត្រួសហ្វួរពេទីជូរូសស៊ីអូអុកស៊ីហ្សែនណេបូកនឹងអាកុលឡូដេតង់សម៉ែត្រេស្តេរ៉ូកូកអេទ័រចំណែកឱសថវិញគឺមានអង់ទីសេម៉ូរ៉ាស៊ីកអង់ណាសេស៊ីកអង់ទីស្ប៉ារ៉ាម៉ូឌីអង់ទីអ៊ីហ្វេកតើបាទអញ្ចឹងភាសាបារាំងនេះសូមអធិស្ឋានផងគីឡូអានទៅខុសអញ្ចឹងលោកអ្នកដែលជាវិជ្ជាបណ្ឌិតក៏ដូចជាគ្រូពេទ្យគាត់ពិតជាបានស្គាល់ហើយចំណែកឯខ្ញុំមិនមែនគ្រូពេទ្យនេះអានទៅគឺវាគាត់ជាខុសហើយបាទអញ្ចឹងយើងអាចមើលអត្ថបទនេះបន្ថែមហើយនឹងអានយល់ដោយខ្លួនឯងបន្ថែមទៀត
ចំណែកឯគិលានដ្ឋានដែលមានកម្មករនិយោជិតចាប់ពី50នាក់ឡើងទៅគឺយើងត្រូវមានបរិក្ខារពេទ្យដូចខាងក្រោមនេះបាទខ្ញុំសូមមិនអានជូនឡើងវិញទេដោយសារវាសុទ្ធតែជាភាសាបារាំងហើយអាចនឹងអានទៅខុសសូរស័ព្ទឬក៏សំនៀងដើមអញ្ចឹងលោកអ្នកអាចមើលអត្ថបទនេះខ្ញុំនឹងដាក់បង្ហាញនៅក្នុងអេក្រង់ទូរស័ព្ទឬក៏កុំព្យូទ័ររបស់លោកអ្នកដែលកំពុងតែមើលស្រាប់បាទសូមអរគុណចំពោះការតាមដានរបស់លោកអ្នកនិងការស្វែងយល់នៅខ្លឹមសារនៃប្រកាស309នេះដែលបានប្រកាសឲ្យប្រើតាំងពីថ្ងៃទី6ខែធ្នូឆ្នាំ2000តាំងពីក្រសួងការងារមិនទាន់បំបែកចេញពីក្រសួងសង្គមកិច្ចការងារមកម្លេះអញ្ចឹងហេតុដែលលោកអ្នកបានស្ដាប់ដំបូងអាចនឹងឆ្ងល់ថាហេតុអីបានអានថាក្រសួងសង្គមកិច្ចការងារព្រោះក្នុងកាលនោះគឺក្រសួងការងារមិនទាន់បែកចេញពីក្រសួងសង្គមកិច្ចនៅឡើយទេក្រសួងការងារគឺត្រូវបានបង្កើតឡើងនៅឆ្នាំ2004និងប្រកាសឲ្យប្រើនៅឆ្នាំ2005នេះអញ្ចឹងហើយរាល់ឯកសារពីមុននេះគឺយើងអានទៅគឺនៅក្រសួងសង្គមកិច្ចការងារបាទសង្ឃឹមថាលោកអ្នកនឹងបានយល់ហើយសហគ្រាសគ្រឹះស្ថានមួយចំនួនដែលមានកម្មករគ្រប់ចាប់ពី50នាក់ឡើងទៅនឹងត្រូវរៀបចំឲ្យមានគិលានដ្ឋានដោយខ្លឹមសារនៃប្រកាសនេះជម្រាបជូនសូមអរគុណសូមគោរពជម្រាបលា